បងប្អូនអើឃើញឡានតម្លៃ 17,500 ហ៎បាទតោះឥឡូវចង់មើលម៉ាក់អីតោះមើលងអស់គ្នាបាទប្រភេទ GA300 ឬក៏ Highlander បាទណា limited ប្រភេទស្លាកលេខកប់សេរី BK1 BT1 បាទណាមកចាក់ដើមមួយទាំង2ចេញពីវុធីមានលៀបទាំង2ឥឡូវកាត់បាន2គ្រឿងទៀតហើយបាទណាចូលរួមមុន GA300 ដាក់មុន 6,500 បាទណា Highlander ដាក់មុន 5,900 មកឆ្លាញ់មួយណាបាទណាបាទសិតប្រភេទម៉ាស៊ីន6ទាំង2បើកដបូលទាំង2បាទណាបាទស្រាក់លេខខ្ពស់ទាំង2បងប្អូនទាំងអស់ដែលត្រូវការកុំភ្លេចបាទណាបាទអត់មានចៃសេវាច្រើនទេបាទណាបាទតញ្ញាបាននឹងសភុគ្រូសាមកមកដល់បាទអស់សេវាតែ$160ទេបាទណាបាទចូលរួមប៉ុណ្ណឹងហើយអស់$160អត់មានចៃសេវាអស់1,000 2,000 ក្រៅទេចូលដើមឬផ្ដាច់ដេសរ៉ៃអត់មានការបណ្ណៃបាទណាចាំបងប្អូនដែលត្រូវការប្រភេទ GS 300ឡានទំនើបបាទណាចូលមកដល់ហើយ06ពាក់កណ្ដាល full បាទណាក្នុងខ្មៅប៉ង1បាទឬក៏ Highlander បាទណាបាទប្រភេទ limited បាទណាបាទប៉ង2វិញបាទណាបើកដបូល speaker JBLចាំបងប្អូនដែលឆ្លាញ់ពេញចិត្តបាទពីរគ្រឿងនេះលក់តាម10,000ជាង10,000ជាងទេហើយចូលរួម5,900ឬក៏6,500បងប្អូនណាបាទមកយក Highlander ក៏បានមកយក GS 300ក៏បានមកដល់ភ្លាមគឺដកបានភ្លាមអត់មានអីត្រូវស្មុគស្មាញរងចាំយូរទេបាទណាអញ្ចឹងបងប្អូនមកដល់គឺមកដកបាទអត់មានរងចាំអត់មានកក់សិនទេបាទប្រយ័ត្នគេយកបាត់ពីរគ្រឿងនេះបាទណាបាទស្តុកថ្មីស្តុកមុន Highlander ជើងមុនគឺយើងទៅអស់លេងហើយបាទចាំបងប្អូនដែលត្រូវការកុំភ្លេចតាក់ទងលេខទូរស័ព្ទទាំងអស់ឬក៏ឆាតចូលភ័យក៏បានអរគុណជម្រាបលា